ទីមួយទី2ទី3ទី4ហ្នឹងគេហៅថាកំណត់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 ទីមួយទី
ហើយអេកមូសលីមបាទគឺជាកីឡាករថៃទីមួយបាទនៃការជួបគ្នានៅក្នុងតំណែងគូអន្តរជាតិចុងក្រោយហើយក៏ជាគូចុងក្រោយសម្រាប់ការប្រកួតបាទប្រចាំរសៀលថ្ងៃសៅរ៍នេះដែរបាទដែលជាសង្វៀនទី5របស់អាស៊ីអាគ្នេយ៍ហើយមកដល់ពេលនេះបាទសម្រាប់សង្វៀនទី5នេះគឺដំណើរការមក មកកំពិលសប្តាហ៍ហើយហើយក្នុងនោះយើងមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់បាទ4សប្តាហ៍អញ្ចឹង4សប្តាហ៍មានន័យថាកីឡាករយើងទាំង4រូបបាទសម្រាប់កីឡាករកម្ពុជាជាមួយនឹងកីឡាករថៃគឺបានប្រកួតម្នាក់មកប្រកួតទាំងអស់គ្នាអញ្ចឹងយើងប្រកួតម្នាក់មកប្រកួតហើយយើងរងចាំឲ្យកីឡាករសម្រាប់មួយសប្តាហ៍យើងបន្តការប្រកួតនៅសប្តាហ៍ក្រោយឥឡូវនេះឃើញថា អ្នកទាំងពីរនេះបាននឹងកំពុងបដូររៀងខ្លួនហើយធាក់មកទៅអីគាត់ក្រោមមកជើងសងវិញហើយយើងមកវាយសេះតែស៊ូមកទៅអីមិនមិនចូលវាយស្មានដល់បានបន្ទូអ្ហាគាត់ក្រោមបាទយើងឃើញហើយបដូក្រោមម្នាក់មកជើងថែមមកជើងទៀតកំរួនកំរួននៅតែគេយើងចូលទៀតគាត់បំពុកស្មងរបស់បាទមូសលីមហើយយ៉ូយបាត់ឆ្វេងមកកែធាក់ថែមប៉ុន្តែឃើញថាអត់ទៅណាទេសេះកំរួនក៏ដល់នៅតែដឹង បាទនៅគៀននឹងលោកបាក់សមឿនអាជាអាញាកណ្ដាលលោកញែកបំបែកក្រោមគាត់ប៉ុកស្មងមកជើងវាលាន់សូស្រួយស្រឹបឆ្វេងមកជើងសងទៅវិញប៉ះអញ្ញានីក្រោមគ្លៀកបាទខាងស្ដាំរបស់បាទកំរួនកំរួននៅតែគៀនយើងចូលគៀនចឹងបោះជង្គង់ចូលបាទសងទៅវិញក៏មិនដែរចូលអត់ដល់ល្អ គាត់ក្រោមមកបងស្មងសលីមសលីមសងឆ្វេងស្ដាំមួយសងទៅវិញតែងរស់សលីមលើកជើងអូយមួយជើងបាទព្រៀមជើងបោះចូលចំកញ្ចប់មាត់វាយប្រដោះខ្លួនប្រដាប់ដៃឆ្វេងស្ដាំធាក់មកយើងទៀតចាប់ជាប់អីយ៉ាចៃកម្លាំងគូប្រកួតប្រាប់កាប់ចានតែម្ដងសម្រាប់កីឡាករសេកំរួន ប៉ុន្តែมันបានសម្រេចបាទហើយបាទមូសលីមគាត់បន្ទុនដៃរបស់គាត់ដែរមិញមិញបើសិនជាគាត់រឹងកាន់ឲ្យជាប់បាទគេដាប់កាប់ចានបានស្អាតទឹកទី1បានបញ្ចប់ទៅហើយនៅឡើយទឹកទី2បានកន្លងផុតទៅសម្រាប់គូអន្តរជាតិទី2បាទដែលជាគូទី4គូចុងក្រោយហើយឃើញថាបានបញ្ចប់ទៅហើយទីពីរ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 ទីព
ក្រុមរៀមជើងបាទមិញនេះឥឡូវនេះយើងគូសនាការប្រកួតទឹកទី2បាទគូអន្តរជាតិចុងក្រោយបាទបដូកណ្ដាប់ដៃហើយក៏ខាវមួយពុកជង្គង់ក្រោមទល់បោះឆ្វេងថែមស្ដាំគូសលីមបាទគាត់ព្យាយាមបាទគេថាកណ្ដាប់ដៃគេហៅថាផ្ទោះដៃបដូរកន្លែងប្រើកែងក៏មិនដែរឃើញថាសេកគំរួនគាត់មិនមែនគេថាមិនផ្ដល់ឱកាស បាទសម្រាប់គូប្រកួតទេគាត់ក៏សវ៉ាសតិញបាទព្យាយាមគេថាឱបកសោបរៀងខ្លួនបាទដើម្បីការពារនៅបាទកែងរស់ឬក៏បាទកែងបត់នេះកំពុងប្រើទម្ងន់ជើងរៀងខ្លួនបាទហើបាទស្ដាំឆ្វេងបោះស្ដាំមួយចូលស្របទៅធាក់ជើងក្រោមមកយើងមកវិញគាត់ក្រោមមកបុកស្មងហើយមកយើងទៀតចាប់ជើងទុកកណ្ដាប់ដៃឆ្វេងអីយ៉ាកែងបោកយ៉ា បាទមូសលីមបច្ចេកទេសនៃការប្រកួតរបស់គេល្អដែរបាទទាត់ឆ្វេងមកយើងល្អដាល់សម្ដៅចូលវាយស្ដាំតែងចូលដល់វាយស្ដាំថែមទៀតគំរួនគាត់ថែមចាប់ជើងជាប់បែងជើងរុញព្រួលចោលតាមរងដាក់ទូនគួយមកស្ទុះហើយគំរួនប្រះឡើងយ៉ាងសង្ហាអាញាកណ្ដាលរឹងមកកណ្ដាលទីសង្វៀនហើយក៏បញ្ជាឲ្យធ្វើការប្រកួតបន្តគាត់
ពីជើងបាទស្ដាំជើងមកជើងស្ដាំមកជើងមកដែរជើងឆ្វេងស្រាលជើងស្ដាំធ្ងន់ໄວបំបៃគុំចូលកញ្ចប់មាត់បដៃហើយក៏ប្រូជង្គឆ្វេងថែមជង្គឆ្វេងមកជង្គទៀតធ្វើជើងហើយឆ្វេងបានប្រផិតនឹងបបោមាត់បុកអីយ៉ាចូលចកាកើមមកដៃបំរួនអត់ទៅណាទេបាទជង្គឆ្វេងរបស់សលីម អាយយ៉ាវត្តកតុយអើយចូលចង្កកបាទនេះគ្រាន់តែវត្តលេងលេងទេបាទឥឡូវនេះចូលបានសម្រេចបកគេមែនបាទសៃកំរួនប្រើបាទនេះវត្តកតុយបាទដល់ប្រើជើងស្ដាំបាទវត្តមកខាងក្រោយមិនមែននេះគិតថាប្រើកែងបោកមិនដែរដល់បាទមែនតែនទៅគាត់តែចម្លាទេកែងបាទជង្គងមករបស់សំទោបាទកែងជើងមកដល់ម្ដងឥឡូវនេះ បានអីទេអញ្ញាកណ្ដាលរាប់បានត្រឹមតែ8ម្ដងងើបឡើងយ៉ាងសង្ហាគូសនាការប្រកួតបន្តបាទគម្រួនអូយកាយបោកចូលបាទកន្លែងទៀតការមកកែងនេះរបស់មិញលៀកគាត់ក៏ទុយមួយទៀតហើយលើកនេះប្រហែលជាទៅម្រួចទេអញ្ញាកណ្ដាលបញ្ឈប់តែម្ដងព្រោះថាចូលកន្លែងគេហៅថាកន្លែងគ្រោះថ្នាក់បាទអញ្ចឹងអញ្ញាកណ្ដាលបញ្ឈប់ការប្រកួតនៅក្នុងទឹកទី2នេះតែម្ដងដល់ផ្ដល់បាទលទ្ធផលនេះជូនទៅសេកគម្រួន បាទកណ្ដាលយើងមើលរូបភាពយើងទាំងអស់គ្នាវ៉ាវម៉ោយវូអូយគុលតាគៀមគុំតាជាលោកអើយមកកែងជើងណាណាមិនស្រាលប្រហែលទេមកដៃអីកែងអីកែងដៃអីវាធូរទេប៉ុន្តែកែងជើងមកជើងមិនជាស្រាលប្រហែល បាទគេហៅថាសន្លប់ធំល្អមែនមែនមកសេកគម្រួនឥឡូវនេះគេធ្វើបានសម្រេចនៅក្នុងទឹកទី2មកដោយប្រើពេលវេលាខ្លីបំផុតសម្រាប់ការប្រកួតក្នុងចំណោម 5 ទឹកមកគេធ្វើបាននៅក្នុងទឹកទី2 ដោយចុងទឹកដែរហើយមកឥឡូវយើងមើលរូបភាពយឺតៗបន្តទៀតបាទអរគុណដល់បងប្អូនអ្នកក្រាហើយនិងបងប្អូនសុភ័ក្រ มาก็ตายเนี่ยสําหรับตํารางในรูปภาพยืดๆละออๆจํานวนสําคัญสําคัญเนี่ยมือมาไก่นี่โจลจ้อมกุมตะเจี๊ยะนั่งแต่ม่องมารวญเกฮาตะสรึ้งตังกะเจี๊ยะมาสรึ้งตังกุลทะเกียมละอ๋อแม่นๆนี่เกฮาตะชึ้งหม่องบ่าตึ้งชึ้งมากายจึงนี่มันสราลประมาณเด้แม่นดํากะตุยเด้คือจํามากายหม่องบ่ากายจึ้งมาจํา បាទកពួនជើងអីវាមិនសូវធន់ប្រហែលដល់កែងបុកចំបាទគុំទៅជាអីឬអីនៅសេកគម្រួនមកគោក្រហមទី2ហើយកាលក៏នៅប្រទេសជាតិកម្ពុជាយើងឈ្នះអេកមូសលីមបាទដោយសលីមសន្លប់នៅក្នុងទឹកទី2